ភាពស្អាតមែនតើនៅកន្លែងនេះស្អាតមែនតើបងប្អូនគេខ្ញុំប្រាប់ថានៅនេះឈ្មោះអីបានអូអីហើយទៅហើយរកបៃជើងទីសភាពស្អាតណានេះផ្លូវមកវាអីគេ